ហេតុផលចំនួន10យ៉ាងដែលស្រីស្រីភាគច្រើនចូលចិត្តមើលរឿងសេចក្ដីវិជាការពិតណាស់គេថាមនុស្សស្រីគឺជាភេទមួយដែលពូកែអៀនខ្មាស់និងមិនសូវពូកែបង្ហាញអារម្មណ៍ឲ្យបុគ្គលផ្សេងបានដឹងច្រើននោះឡើយក្រៅតែពីអារម្មណ៍របស់ពួកនាងផ្ទាល់ក៏ប៉ុន្តែបើយោងទៅតាមការសិក្សាមួយរបស់សហរដ្ឋអាមេរិកបានបង្ហាញថាមនុស្សស្រីស្ទើរតែ 90% ទៅហើយដែលចូលចិត្តមើលរឿងអាភិះក៏ព្រោះតែពួកនាងចង់បានសេចក្តីសុខលើខ្លួនឯងផ្ទាល់តើកត្តាអ្វីខ្លះដែលជំរុញឲ្យមនុស្សស្រីជាច្រើនចូលចិត្តមើលរឿងអាភិះទី1អាចកំបាំងនៃក្តីសុខរបស់ពួកនាងវាជាការពិតណាស់មនុស្សស្រីអាចមានភាពអៀនខ្មាស់នឹងការរំភើបបន្តិចក៏ប៉ុន្តែពួកនាងចង់បានក្តីសុខបំផុតចំពោះរឿងផ្លូវភេទរបស់នាងរឿងរំភើបគឺជាមធ្យោបាយដ៏ល្អសម្រាប់ឲ្យពួកនាងទទួលបានបទពិសោធន៍លើក្តីសុខជាពិសេសគ្រាន់តែការទះគូតធម្មតាក៏ធ្វើឲ្យពួកនាងទទួលបានក្តីសុខពេញលេញផងដែរទី2ជារបស់គាត់ក៏ប៉ុន្តែមិនមែនជារបស់ខ្ញុំអ្នកនឹងមិនដាល់បានឃើញមនុស្សស្រីដើរទិញឧបករណ៍សិចតាមទីផ្សារនោះឡើយក៏ប៉ុន្តែប្រសិនបើនាងប្រទះឃើញរឿងអាភិះនៅក្នុងកុំព្យូទ័ររបស់អ្នកដោយចៃដន្យនោះពួកនាងនឹងមើលហើយធ្វើជាមិនដឹងថាអ្នកមានបើករឿងអាភិះនៅកុំព្យូទ័ររបស់អ្នកនោះឡើយទី3ពាក់ព័ន្ធទៅនឹងរឿងអាអូនតូចជាក់ស្ដែងមនុស្សស្រីគ្មានអាអូនតូចនោះទេហើយការមើលរឿងអាភិះគឺជាឱកាសតែមួយគត់ដើម្បីឲ្យពួកនាងបានឃើញរាល់ប្រដាប់ភេទរបស់បុរសនិងមានទម្រង់ក៏ដូចជាលក្ខណៈផ្សេងៗគ្នាជាដើមបាននិយាយឲ្យខ្លីទៅមនុស្សស្រីនឹងបានឃើញការបង្ហាញលឹងរបស់បុរសទាំងស្រុងនៅក្នុងរឿងអាភិះទាំងអស់នោះទី4រូបរាងកាយស្រាតរបស់បុរសវាជាការពិតណាស់នាពេលបច្ចុប្បន្ននេះមនុស្សស្រីជាច្រើនប្រឈមមុខនឹងមានមនុស្សស្រីជាច្រើនដែលបានបង្ហាញរូបរាងកាយទាំងស្រុងច្រើនជាងបុរសនោះនៅលើបណ្ដាញអ៊ីនធឺណិតនៅក្នុងទស្សនាវដ្ដីកាសែតខ្សែភាពយន្តអ្នកឃើញមានតែមនុស្សស្រីស្រាតរណុលគោកស្ទើរតែគ្រប់ទីកន្លែងបង្ហាញដើមទ្រូងនៅតាមផ្លូវស្លៀកសំពត់ខ្លីខើចនិងការបង្ហាញខ្លួនប្រាណស្ទើរតែទាំងអស់ជាដើមឡាក៏ប៉ុន្តែថាតើយើងឃើញបុរសដូចនឹងមនុស្សស្រីដែរទេវាមិនមានច្រើនបែបនេះទេដូច្នេះការមើលរឿងអាភិះរបស់មនុស្សស្រីវាគឺជាឱកាសមួយសម្រាប់ពួកនាងអាចមើលឃើញបុរសស្រាតបានទាំងអស់ទី5ផ្ដោតអារម្មណ៍ទៅលើការរំភើបបានច្រើនបំផុតការមើលរឿងអាភិះធ្វើឲ្យមនុស្សស្រីផ្ដោតអារម្មណ៍ច្រើនបំផុតទៅលើការរំភើបហើយជាធម្មតាមនុស្សស្រីគិតច្រើននៅពេលកំពុងរំភើបក៏ប៉ុន្តែក៏មានភាពខុសគ្នាក្រោយពេលបានមើលរឿងអាភិរុចវាបានធ្វើឲ្យពួកនាងផ្ដោតអារម្មណ៍ទៅលើការរំភើបកាន់តែខ្លាំងព្រោះនៅក្នុងចិត្តរបស់ពួកនាងពោពេញទៅដោយការរំភើបទាំងអស់ទី6រៀនក្បាច់រំភើបថ្មីថ្មីព្រៃមិត្តទាំងអស់គ្នាប្រហែលជាធ្លាប់គិតថាមនុស្សស្រីមិនរវីរវល់នឹងក្បាច់ឬក៏តិចនិចក្នុងការរំភើបនោះឡើយក៏ប៉ុន្តែវាមិនដូចអ្វីដែលអ្នកបានគិតពីមុននោះឡើយវាជាការពិតណាស់ខ្សែភាពយន្តអាភិះវាគឺជាអ្វីមួយដែលមនុស្សស្រីគ្រប់រូបត្រូវការបំផុតដើម្បីរៀនពីតិចនិចនិងក្បាច់ស្ទីលថ្មីថ្មីដើម្បីបង្ហាញដល់ដៃគូខាងប្រុសរបស់ពួកនាងទី7ដើម្បីឲ្យមានសម្រាប់ខាងផ្លូវភេទកាន់តែខ្លាំងរឿងអាភិះគឺជាមធ្យោបាយប្រសើរបំផុតមួយដើម្បីឲ្យមនុស្សស្រីមានសម្រាប់ខ្លាំងដូច្នេះហើយប្រសិនបើនាងដឹងថាមិត្តប្រុសរបស់នាងឬស្វាមីរបស់នាងកំពុងតែធ្វើដំណើរមកហើយគាត់ប្រកាសជារំភើបជាមួយពួកនាងនោះតែនាងមិនទាន់មានសម្រាប់នៅឡើយការមើលរឿងអាភិះវាគឺជាវិធីដ៏ល្អមួយសម្រាប់ដាស់អារម្មណ៍ផ្លូវភេទរបស់ពួកនាងឲ្យមានសម្រាប់ក្នុងការរំភើបកាន់តែខ្លាំងបំផុតទី8ចង់ដឹងនិងចង់ឃើញកាន់តែច្បាស់មនុស្សស្រីមួយចំនួនចង់ដឹងនិងចង់ឃើញពីរបៀបមនុស្សប្រុសនិងមនុស្សស្រីឡើងឋានសួគ៌ជាមួយគ្នានៅពេលណាដែលពួកគេចាប់ផ្ដើមប្រតិបត្តិការរឿងនេះដូច្នេះការមើលរឿងអាភិះរវាងមនុស្សពីរនាក់ឡើងឋានសួគ៌គឺធ្វើឲ្យពួកនាងមានក្តីសុខទៅតាមភាពចង់ដឹងនិងចង់ឃើញរបស់ពួកនាងផងដែរទី9វាគឺសម្រាប់ការកំសាន្តអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺមនុស្សស្រីមើលរឿងអាភិះដើម្បីជាការកំសាន្តច្រើនជាងមនុស្សប្រុសមើល
ពីព្រោះពួកនាងមិនជឿលើរបៀបនៃការរំភេតដូច្នេះនាងមើលវាទុកជាការកំសាន្តតែប៉ុណ្ណោះទី10ការមើលរឿងសាច់របស់មនុស្សស្រីដើម្បីឲ្យមានអារម្មណ៍ពុះកញ្ជ្រោលលោកនាងប្រិយមិត្តទាំងអស់គ្នាប្រហែលជាធ្លាប់គិតថាមានតែមនុស្សប្រុសទេដែលមើលរឿងអាហាភាសដើម្បីឲ្យមានអារម្មណ៍ពុះកញ្ជ្រោលនោះក៏ប៉ុន្តែតាមពិតទៅមនុស្សស្រីក៏ដូចគ្នាទៅនឹងបរិយាយើងផងដែរហើយនេះក៏ជាហេតុផលដែលធ្វើឲ្យពួកនាងចេះតែមើលរឿងអាហាភាសជានិច្ច